ដល់កន្លែងលក់ក្ដាមអាហ្នឹងប្រភេទក្ដាមអីបើអាហ្នឹងក្ដាមស្រែបងក្ដាមស្រែហីអាហ្នឹងអានេះខ្លាញ់ក្ដាមខ្លាញ់ក្ដាមណោះចាអីអត់សត់អាមុខនេះអាលាយនេះមកមកអូមានអាសត់មានអាលាយទៀតចាចាហើយរួយរួយនឹងរួយអីគេបើអមបាល់មរេចហ៎អូហើយវាចូលជាតិចឹងអាហ្នឹងអាសត់ចឹងនិយាយបើចានេះគាត់ប្អូនគាត់នេះហើយក្ដាមនោះណៃយកពីខាងណាមកបើហើយមួយចានចឹងណៃលក់មកតម្លៃប៉ុន្មានបើចាន5000បងចាន5000ណោះហើយឆាខ្លួនឯងឬក៏យ៉ាងណាឆាខ្លួនឯងអូខេហើយនិយាយទៅលក់ដាច់ទេបើលក់ដាច់ក៏មកគួសមដែរបងបើតែពេលមុនទៀតហើយអញ្ចឹងហើយមកលក់រាល់ថ្ងៃឬក៏យ៉ាងណាតែពេលមុនទៀតដែរណៃបងធ្វើការដែរអញ្ចឹងហ៎អូខេហើយមើលទៅឃើញថាតាគៀបក្ដាមធំធំហើយឆ្ងាញ់ឆ្ងាញ់ហើយអូនមានលក់តាក្ដាមឆាមួយមុខទេហើយនឹងគួក្ដាមទេអូអូចាំចាំចាំវាចាប់ដើមត្រង់ដាក់មកហើយមកចឹងទៅយើងយកទៅហត់ទៅឈួយឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ជាច្រើនណាដែលគាត់មកទីកន្លែងនេះនេះដើម្បីរកទិញម្ហូបអាហារហ្នឹងហើយចាំឲ្យបងប្អូនទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នានៅវីដេអូរបស់យើងខ្ញុំដែលយើងខ្ញុំបានបង្ហាញបងប្អូនណាអានេះទៀតអានេះគួពូហ៎មានលក់គួទៀតណាអូហើយគួហ្នឹងពូលក់មិនពូ18000គួហ្នឹងលាយឬក៏យើងយកគួក្ដាមអូអញ្ចឹងឯងហ៎ចាហ្នឹងហើយចាចាចាហើយចុះក្ដាមនេះពូឆាខ្លួនឯងអាហ្នឹងក្ដាមស្រែហ៎ហើយលក់មិនទៅពូចាន7000អាចារ្យហ្នឹង7000រៀលណារកខ្លួនឯងឬក៏តែងគេពូក្ដាមតែងគេហ៎អូហ្នឹងហើយចាឥឡូវទស្សនាទាំងអស់គ្នាគាត់លក់ក្ដាមស្រែយើងនេះក្ដាមខ្មែរហើយអាហ្នឹងពូឆាឬក៏យកមកធ្វើអីអាហ្នឹងឆាបងឆាណ៎ចាគាត់ឆាក្ដាមលក់សម្រាប់លក់បងប្អូនខ្មែរយើងគាត់ទទួលទានណាមិនថាបងប្អូនខ្មែរបងប្អូនណាគ្រប់ជាតិសាសន៍ទាំងអស់ឲ្យតែគាត់ចូលចិត្តញ៉ាំក្ដាមស្រែនឹងហើយមកទីនេះមកគាត់ជាមានលក់ហើយចង់ដឹងថាទីនេះគឺជាទីកន្លែងណាខ្ញុំជម្រាបថាទីនេះគឺនៅភ្នំឧដុង្គហើយកំពុងតែមានបងប្អូនចាប្រជាជនទាំងអស់គ្នាមកច្រើនកកកមែនតើណាក្នុងថ្ងៃនេះពិសេសនោះគឺគាត់លក់ក្ដាមរបស់គាត់ហ្នឹងគឺដាច់មែនតើពូចេញមកលក់តាំងពីម៉ោងប្រហែលដែរពូម៉ោង7បងម៉ោង7ណាអូហើយឃើញថាតាំងពីព្រឹកដល់ស្មៅហ្នឹងមនុស្សច្រើនទេពូមនុស្សច្រើនតើច្រើនទេអូហើយថ្ងៃហ្នឹងថ្ងៃអីគេទៅថ្ងៃពិសេសឬក៏ថ្ងៃអីបានលក់ច្រើនថ្ងៃពិសេសបងហើយនៅហ្នឹងភាច្រើនដាច់ជាងគេដាច់ថ្ងៃណា